ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាយរឿងលេបផ្កាយភាគទី139ដែលជាភាគបន្តរបស់យើង។សាច់រឿងចាប់ផ្ដើមនៅពេលដែល Luo Feng ប្រឈមមុខជាមួយនឹងរាជិនីស្រមោចព្រមទាំងប្រើប្រាស់នូវស្នៀតព្រលឹងរបស់គាត់ដើម្បីឃុំនាងដើម្បីធ្វើការវាយប្រហាររាងកាយតែរាជិនីសត្វល្អិតម្នាក់នឹងក៏នៅតែញញឹមព្រមទាំងបើកនៅកែភ្នែកដ៏កំណាចរបស់នាងឡើងពេលនោះក៏ស្រាប់តែបញ្ចេញនៅរូបរាងជាច្រើនមើលទៅកាន់កែភ្នែកព្រមទាំងស្អីរញ៉េរញ៉ៃនេះទៅបណ្ដាលឲ្យនៅជុំវិញ Luo Feng សិតតែជាពន្លឺមូលមូលពណ៌សគាត់ក៏ដឹងហើយថាវាក៏ប្រហែលជាស្នូលធម្មពលរបស់រាជិនីក៏សម្ព័ន្ធសត្វល្អិតនេះហើយរីឯចំហាយធម្មពលវិញ្ញាណរបស់នាងគឺពិតជាខ្លាំងក្លាបណ្ដាលឲ្យ Luo Feng ចង់ឈឺក្បាលមិនថាយ៉ាងណានោះទេគាត់គឺនៅតែប្រើប្រាស់នៅស្នៀតនេះបន្តភ្លាមភ្លាមចំហាយធម្មពលហាក់បីដូចជាវាប្រហាមកកាន់គាត់វិញ Luo Feng គឺស្ទើរតែលងនៅក្នុងសមុទ្រនៃការចងចាំនោះបាត់ទៅហើយជាបន្តនេះផងដែរគាត់ក៏ចាប់ផ្ដើមកាន់នៅអាវុធរបស់គាត់រំលឹកទៅកាន់ដៃគូបដិបកដែលគ្រាន់តែជាការនិមិត្តមិនអាចទៅរួចថាមាននៅការចងចាំថ្មីថ្មីព្រមទាំងក្លិនឆ្អាបឈាមនោះឡើយ Luo Feng ពេលនេះហាក់បីដូចជានៅតែពិបាកគ្រប់គ្រងសាងពត្រឡប់មករាយការណ៍ប្រាប់ថ្នាក់ដឹកនាំពួកគាត់បានប្រទះឃើញដាននៃការ hack ចូលក្នុងប្រព័ន្ធក៏សម្ព័ន្ធខាងក្រៅទាំងអស់គឺបានបញ្ឈប់នៅក្នុងជំហាននៃការបំភ្លឺផ្លាស់ប្ដូរនៅគំរូទិន្នន័យដើមក្នុងប្រព័ន្ធតែបច្ចុប្បន្ននេះទីតាំងនៃអ្នក hack គឺត្រូវការពេលវេលាស៊ើបទៀតជានិយាយហើយថាកម្រិតនៃការបញ្ជ្រាបចូលនៃកសម្ព័ន្ធខាងក្រៅគឺពិតជាស៊ីជម្រៅជាងការគិតរបស់ពួកគេទៅទៀតកាន់មកដល់ Luo Feng ឯនេះវិញបន្ទាប់ពីឈឺចាប់ហើយស្រាប់តែដឹងខ្លួនឡើងវិញដឹងថារាជិនីនៃសត្វល្អិតនេះគឺអាចរំលងផុតនៅការរំញយរបស់ប្រព័ន្ធវាគឺប្រៀបបានដូចជាការពិតអញ្ចឹងតែបន្ទាប់មកក៏ដឹងថាចំហាយភាពភ័យខ្លាចនៃការពិតគឺត្រូវបានរលាយទៅហើយរាជិនីនៃសត្វល្អិតបញ្ជានៅកូនចៅធ្វើការវាយប្រហារម្ដងទៀត Luo Feng ក៏ប្រញាប់ប្រានៅធម្មពលរបស់គាត់ទៅចាត់ការស្របគ្នាបើយើងមើលទៅកាន់ប៉ូឡាននៅតែជាប់លេខរៀងទី1ដដែល Vuka 008លេខ2ធ្លាក់ទៅលើ Coslo លេខ3 Aichen លេខ4រងជាតិលេខ5 Saho ឡងយិនគេមានចំណាត់ថ្នាក់ទី56 Jalasi លេខរៀងទី128មើលទៅកាន់ប៉ូឡានបើនៅកែភ្នែកពោពេញទៅដោយពន្លឺគេគឺនៅតែហានខ្លាជាងអ្នកដទៃសម្បីតែ Candida ដែលមាននៅលេខរៀងទី6ក៏មាននៅការភ្ញាក់ផ្អើលសាងប៉ដឹងថាប៉ូឡានក៏បានបញ្ឈប់នៅកម្រិតទី6នៃប៉មទី7ពិន្ទុរបស់គេគឺខ្ពស់ជាងអ្នកដែលចូលរួមទទេទៀតដាច់តែម្ដងសមត្ថភាពរបស់គេគឺពិតជាគួរឲ្យកត់សម្គាល់ខ្លាំងណាស់ឥឡូវគឺមានតែ Luo Feng នោះទេដែលមិនទាន់ចេញមកខាងក្រៅ Luo Feng ដែលមាននៅលេខរៀងទី127ពេលនេះក៏កំពុងតែធ្វើការប្រយុទ្ធយ៉ាងស្វិតស្វាញពេលវេលាដែលគាត់ប្រកួតយូរជាងគេគឺជាមួយនឹងកុលសម្ព័ន្ធសត្វល្អិតចាត់ការរួចហើយចំណាត់ថ្នាក់របស់គាត់ក៏ធ្លាក់មកដល់81អ្វីដែលសំខាន់គោលបំណងរបស់គាត់ទទួលបាននូវព័ត៌មានពីកុលសម្ព័ន្ធសត្វល្អិតកាន់តែច្រើនកាន់តែមានប្រយោជន៍ពេលនេះក៏បានធ្លាក់មកលេខរៀងទី52អ្នកគ្រប់គ្នាក៏ជួយហូហើយខណៈពេលដែល Paul Lolin ខាងខ្លាំងណាស់មិនបាននោះទេបើសិនជានៅតែបន្តបែបនេះអធិរាជគឺច្បាស់ជានៅខាង Luo Feng ជាមួយនឹងភ្នំពូថៅ3មិនខានមើលទៅកាន់ Luo Feng របស់យើងបន្ទាប់ពីធ្វើការប្រយុទ្ធបន្តរួចហើយពេលនេះឈានមកដល់នៅកម្រិតទី6នៃប៉មទី7ចេញមកដល់ខាងក្រៅវិញហើយថែមទាំងជំនួសនៅឋានៈរបស់ Aichen ទៀតផងហើយ Graver បន្ទាប់ពីឃើញចឹងគឺពិតជាខឹងទាំងតាទាំងចៅភ្លាមភ្លាមក៏មាននៅរាជសារពីអធិរាជនៃនគរហៃឡុងសានដោយយកយល់ថា Hargrave គឺបានគ្រប់គ្រងនៅក្រុមរាជវង្សអស់ជាច្រើនឆ្នាំប្រឹងប្រែងធ្វើការព្រមទាំងបានបញ្ជូនជាងខ្លាំងកម្រិតអ្នកចម្បាំងពិភពលោក3នាក់ដើម្បីជួយជ្រោមជ្រែងទៅដល់នគររីឯ Pololin ត្រូវបានតែងតាំងជាថ្នាក់ដឹកនាំនៃក្រុមសិលធម៌នគរមានប្រសិទ្ធភាពចាប់ពីថ្ងៃស្អែកនេះលើបែបហ្នឹងហើយគេគឺពិតជាខឹងយ៉ាងខ្លាំងក៏ព្រោះថាតាចៅទាំងពីរនាក់ត្រូវបានផ្លាស់ប្ដូរព្រមទាំងមានអ្នកជំនួសតំណែងនៅខាងក្រៅរឿងនេះគឺច្បាស់ជាមាននៅភ្នំពូថៅ3ដែលបានដាក់សម្ពាធនាងខឹងខ្លាំងណាស់ក៏ព្រោះថាភ្នំពូថៅ3ត្រឹមតែគឺជាអង្គភាពឯកជនតែអធិរាជបែរជានៅខាងលោកហ្វឹងនិយាយទៅកាន់លោកតាចៅមិនសុខចិត្តនោះទេហើយ Graver តបហើយថាអឺបើមិនសុខចិត្តគុណត្រូវតែទ្រាំដែរវិញនៅសល់តែមួយជំហានទៀតលោកហ្វឹងគឺអាចចូលទៅកាន់កម្រិតគោលនៃក្រុមហ៊ុនចក្រវាឡនិមិត្តហើយដូច្នេះក៏គ្មាននរណាម្នាក់ដែលអាចប៉ះពាល់គេបាននោះដែរ Pololin ខឹងប៉ុណ្ណឹងរីឯនៅឡានសានវិញគឺថាបាយលែងនឹកទឹកលែងស្រេកូនចៅស្មោះត្រង់បំផុតដែលគឺជាប្រាជ្ញាសុបនិមិត្តនឹងប្រាប់ហើយថាលោកម្ចាស់យានរៀបចំរួចជាស្រេចដើម្បីរត់ចោលស្រុកពេលនេះគេក៏នឹកឃើញទៅដល់សម្ដីដែលនិយាយទៅកាន់មីងអ៊ីដែលថាច្បាប់ព្រៃនៅក្នុងចក្រវាលអ្នកណាដែលខ្លាំងគឺជាអ្នកត្រួតត្រានៅក្នុងចក្រវាលនេះហើយតាមពិតសម្ដីរបស់គេគឺពិតជាត្រឹមត្រូវសាច់រឿងកាត់បង្ហាញឲ្យឃើញនៅហុងដែលកំពុងតែធ្វើការហ្វឹកហាត់ជាមួយគ្រូរបស់គាត់អំឡុងពេលនោះតាមដាននៅលទ្ធផលប្រកួតរបស់ Luo Feng អបអរសាទរទៅដល់ប្អូនទី3កាត់មកដល់រងជីនបន្ទាប់ពីឃើញលទ្ធផល Luo Feng បែបនេះនិយាយហើយថាលើនេះខ្ញុំគឺពិតជាចង់ប្រកួតជាមួយនឹងគេម្ដងទៀតជាជាងគាត់ក៏បានចេញមកសារជាថ្មីព្រមទាំងប្រកាសយកនៅបេក្ខជនដែលជាប់ចំណាត់ថ្នាក់កម្ពុជាទាំង1000អាចចូលរួមនៅក្នុងវគ្គជ្រើសរើសចុងក្រោយហើយពេលនេះក៏ចាប់ផ្ដើមធ្វើការរៀបចំនៅឈ្មោះរបស់ពួកគេក្នុងការប្រកួតមួយទៅនឹងមួយទៀតហើយទីនេះក៏ជារង្វាន់នៃការប្រកួតចុងក្រោយចំណាត់ថ្នាក់ពី101ទៅដល់1000ទទួលបាននៅ10ហ៊ុនយួនចូលទៅក្នុងតំបន់ខ្យល់បំផ្លាញឋានៈចាប់ពី11ទៅដល់100ទទួលបាននៅ100កាក់ហ៊ុនយួនចូលទៅកាន់តំបន់ខ្យល់មេឃដីកូសិននេះបើកផ្នែកធំធំរហូតតែម្ដងរីឯចំណាត់ថ្នាក់ពី3ទៅដល់10ទទួលបាននៅ1000ហ៊ុនយួនចូលទៅកាន់តំបន់ខ្យល់ដំបូងរីឯចំណាត់ថ្នាក់លេខ1នោះគឺទទួលបាននៅ10000ហ៊ុនយួនចូលទៅកាន់តំបន់ខ្យល់បុរាណមាត់របស់កូសិនគឺកាន់តែហាធ្លាក់ចុះទៅហើយបានគិតទៀតហើយក៏ព្រោះថា1ហ៊ុនយួនស្មើទៅនឹង3300ពាន់ពាន់លានកាក់ឈៀនវូហើយបើសិនជាដូរមកជាកាក់ហៃឡុងវិញតម្លៃគឺ3លានពាន់ពាន់លានដល់វាច្រើនពេករង្វាន់នេះផងដែរធ្វើឲ្យបេក្ខជនទាំងអស់គឺសុទ្ធតែមាននៅចំណាប់អារម្មណ៍លូហ្វឹងក៏មិនខុសពីអ្នកដទៃទៀតនោះដែរបបថាពេលនេះក៏បានប្រាប់អំពីចក្រវាលពាក់ព័ន្ធដែលគេហៅថាតំបន់ពិសេសវាគឺមិនចេះតែបង្ហាញខ្លួននោះទេព្រមទាំងបញ្ជាក់ទៀតថាគឺជាកំណប់ដ៏កម្រហើយប្រកាសណាស់នៅក្នុងនោះគឺមាននៅគ្រោះថ្នាក់នៅខាងក្រៅកងចាក់ខ្យល់និយាយហើយថាគឺមាននៅបេក្ខជន1000នាក់ដែលបានចុះឈ្មោះនៅក្នុងក្រុមហ៊ុនអ្នកទាំងអស់ដែលបានជាប់នៅក្នុងការសាកល្បងប៉មក៏សុទ្ធតែអាចចូលទៅក្នុងក្រុមហ៊ុនបានជាជាងគាត់ក៏បានប្រាប់ហើយក្រុមហ៊ុនចក្រវាលនិមិត្តគឺមិនមែនជាកន្លែងមកលំហែកាយនោះទេប៉ុន្មានលានឆ្នាំមកនេះក្រុមហ៊ុនគឺមាននៅអ្នកដែលមាននីតិប្រសើរជាច្រើនតែរហូតមកដល់បច្ចុប្បន្ននេះចំនួនអ្នកចម្បាំងដែល នៅរស់គឺនៅមិនដល់1/10ផងលហ្វឹងលើបែបនេះគឺពិតជាភ្ញាក់ផ្អើលហើយពួកគេគឺមានមូលហេតុនៃការស្លាប់ផ្សេងផ្សេងតែពាក់កណ្ដាលនៃការស្លាប់នោះក៏ដោយសារតែពលីខ្លួនឯងក្នុងសមរភូមិប្រឆាំងជាមួយនឹងកុលសម្ព័ន្ធខាងក្រៅកុលសម្ព័ន្ធខាងក្រៅគឺមិនធ្លាប់បញ្ឈប់នៅការប៉ុនប៉ងអាក្រក់របស់ពួកគេហើយក្រុមហ៊ុនគឺចង់បណ្ដុះបណ្ដាលអ្នកដែលមាននូវទេពកោសល្យដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងអ្នកដែលនៅខាងក្រៅនោះហើយគ្រប់គ្នាត្រូវតែត្រៀមលក្ខណៈផ្លូវចិត្តទុកជាមុនការជ្រើសរើសចុងក្រោយក៏នឹងចាប់ផ្ដើមនៅពេលនេះហើយលហ្វឹងបានគិតក្នុងចិត្តការដែលប្រឆាំងជាមួយនឹងមនុស្សភពក្រាស់គាត់គឺបានដឹងយ៉ាងច្បាស់អំពីអារម្មណ៍មួយនេះហើយសាច់រឿងក៏បានបង្ហាញឲ្យឃើញនៅសំណង់អរិយធម៌បុរាណលេខរៀងទី31នៅលើផែនដីលហ្វឹងក៏បានមកជាមួយនឹងលេសិនតាមការអង្កេតរាជិនីសាឡាត់នៅពេលនេះគឺកំពុងតែស្ថិតនៅក្នុងភាពលងលក់បច្ចុប្បន្នគឺគ្មានអ្វីគួរឲ្យបារម្ភនោះទេគាត់បានណែនាំនៅថ្នាក់ដឹកនាំគ្រប់ប្រទេសមិនឲ្យទាន់ផ្សព្វផ្សាយនៅដំណឹងនេះចេញដើម្បីជៀសវាងនូវភាពវឹកវរលហ្វឹងក៏បានងក់ក្បាលរីឯលេសិនញញឹមទៀតហើយក៏ព្រោះថាភរិយារបស់លហ្វឹងដែលគឺជាស៊ីស៊ីនមិនទំនេរនៅឡើយតែងតែចុះមកធ្វើការងារដោយផ្ទាល់ជាមួយនឹងអង្គរៈរបស់លហ្វឹងអាហួរដែលជាប្អូនប្រុសនឹងក៏មកដែរឲ្យគាត់ប្រើនៅល្បឿននៅលើរបស់គាត់ដើម្បីបំពាក់នៅប្រព័ន្ធតាមដាននៅជុំវិញទីនេះលហ្វឹងមកដល់ហើយប្រាប់ថាទីនេះគ្រោះថ្នាក់នេះគឺមិនចាំបាច់មកដោយផ្ទាល់នោះទេស៊ីស៊ីនប្រាប់ថាបើសិនជាសម្បកកសម្ព័ន្ធសាឡាត់នេះដឹងខ្លួនវិញនោះនៅលើផែនដីគឺគ្មានកន្លែងណាដែលមាននូវសុវត្ថិភាពនោះឡើយអ្នកចម្បាំងមាននៅតួនាទីរបស់ខ្លួនឯងរីឯប្រជាជនក៏មាននៅតួនាទីរបស់ពួកគេដែរលើដូច្នេះលហ្វឹងក៏បានហៅស៊ីស៊ីនព្រមទាំងអោនទៅថាជួយវែកសក់ឲ្យលេសិនពេលនោះតាក់ទងមកកាន់ប្អូនទី3ឲ្យរៀបចំដើម្បីការប្រកួតតាមសម្រួលទៅប្រកួតនៅទីនេះឲ្យពួកគេជាបន្តលហ្វឹងក៏បានសម្រាប់វឹកហាត់តែនៅតែនឹកឃើញដល់ទស្សនវិជ្ជាដែលគាត់ប្រយុទ្ធជាមួយនឹងកុលសម្ព័ន្ធសាឡាត់សួរទៅកាន់ប៉ាប៉ាថានៅក្នុងប៉មនៃការសាឡបងគាត់បានប្រទះឃើញនូវមធ្យោបាយដ៏មានប្រសិទ្ធភាពដើម្បីប្រឆាំងជាមួយនឹងរាជិនីកុលសម្ព័ន្ធសាឡាត់នោះគឺជាការប្រើប្រាស់នៅត្រាដើម្បីវាយប្រហារវិញ្ញាណតែរាជិនីសាឡាត់កម្រិតអ្នកចម្បាំងពិភពលោកពេលនេះនៅលើផែនដីសូម្បីតែលោកគ្រូហ៊ូយិនប៉នឹងក៏មិនអាចគ្រប់គ្រងបានផងដូច្នេះហើយគាត់ប៉ាប៉ាថាក៏ចាប់ផ្ដើមដកដង្ហើមធំរួចហើយប្រាប់ថាមានតែអាចទទួលបាននូវស្នៀតសម្ងាត់វិញ្ញាណកម្រិតខ្ពស់នោះទេទើបអាចមានឱកាសនៅក្នុងការគ្រប់គ្រងវាក៏ប៉ុន្តែស្នៀតសម្ងាត់ប្រភេទនឹងភាគច្រើនគឺនៅក្នុងតំបន់ខ្យល់បុរាណវាក៏ជារង្វាន់ទី1នៃការប្រកួតផងដែរដូច្នេះហើយនេះគឺជាគោលដៅដែលលហ្វឹងគឺត្រូវតែខំទៅឲ្យដល់សាច់រឿងពេលនេះក៏កើតមកដល់ជាឈានដែលចាប់ផ្ដើមប្រកាសនៃការជ្រើសរើសចុងក្រោយក្នុងសមរភូមិអ្នកមានទេពកោសល្យជុំទី1គឺត្រូវបានចាប់ផ្ដើមជាផ្លូវការហើយម្នាក់ម្នាក់ត្រៀមខ្លួនរួចជាស្រេចសូម្បីតែលហ្វឹងជាមួយនឹងរងឈិនញញឹមរួចក៏បានចូលទៅកាន់ទីលានដៃគូរបស់លហ្វឹងគឺជាបុរសដាវធំម្នាក់នេះសម្រុកចូលធ្វើការវាយប្រហារចុះឡើងល្បឿនរបស់គេលឿនដល់ម្លឹងលហ្វឹងគឺត្រូវតែប្រើប្រាស់នៅខែមេឃីរបស់គាត់រួចហើយប្រើវាទៅជាកំបិតពេលនេះហាក់បីដូចជាព្យុះកំបិតដែលឡោមព័ទ្ធជុំវិញជួយការពារភ្លាមៗគេក៏ស្រាប់តែប្រើល្បឿនដ៏លឿនលត់មកកាប់លហ្វឹងរលាយទៅបាត់បង្ហាញខ្លួននៅខាងលើស្នៀបមួយនេះគឺពិតជារហ័សមែនទែនបណ្ដាលឲ្យដៃគូបដិបកលត់ជង្គង់នៅនឹងកន្លែងក្រុមគ្រួសារនិងសាច់ញាតិគឺពិតជាសប្បាយចិត្តយ៉ាងខ្លាំងបាយខឡនិយាយឲ្យថាមេធំបានចូលទៅដល់ក្រុម16ចុងក្រោយហើយដូច្នេះដៃគូបដិបកបន្ទាប់គឺសុទ្ធតែជាអ្នកខ្លាំងបើយើងក្រឡេកទៅកាន់ប៉ូឡានគេក៏នៅតែជាជាងខ្លាំងក្នុងការប្រកួតនេះដដែលរងជីនសមត្ថភាពរបស់គេក៏អាចយកឈ្នះនៅដៃគូបដិបកបានយ៉ាងងាយស្រួលជាបន្តយើងបានឃើញនៅឡងយិនដែលគេជាអ្នកមាននៅទេពកោសល្យមកពីនគរចក្រវាលឡានធីងដែលបន្តនេះផងដែរគឺជាម្ចាស់ក្សត្រីនៃពន្លឺវូខាយកឈ្នះដៃគូបដិបកហើយបរិវាររបស់នាងគឺបានស្រែកហូរកញ្ជ្រៀវជាបន្តគឺជាអាយឆិនស្នៀរបស់នាងមិនត្រឹមតែស្រស់ស្អាតនោះទេថែមទាំងកាចសាហាវទៀតផងការប្រកួតបន្តលួហ្វឹងគឺត្រូវប៉ះជាមួយនឹងចាឡាស៊ីលេសិននិយាយហើយថាស្នៀបំផុនរបស់ចាឡាស៊ីនឹងគឺពិតជាអាចកំបាំងខ្លាំងណាស់ហើយគឺតែងតែបដូរនៅដៃគូបដិបកគ្រាន់តែសម្លឹងមើលតែប៉ុណ្ណោះហងក៏និយាយផងដែរថាធម្មពលវិញ្ញាណរបស់គេគឺពិតជាខ្លាំងអ្នកខ្លះថែមទាំងមានជំងឺផ្លូវចិត្តក្នុងជីវិតបន្ទាប់ពីប្រកួតហើយទៀតផងគាត់ក៏សង្ឃឹមថាប្អូនទី3អាចទប់ទល់បានក៏លេចមកកាន់លួហ្វឹងបានគិតហើយក៏ព្រោះថាធម្មពលវិញ្ញាណរបស់គាត់គឺបានកើនឡើងក៏ប៉ុន្តែជួបជាមួយនឹងចាឡាស៊ីក៏នៅតែមិនងាយស្រួលតែសំណាងល្អដែលគាត់គឺមាននៅគល់ព្រលឹងការពីលំហយ៉ាងហោចណាស់ក៏គាត់មិនងាយស្រួលឲ្យគេផ្ដួលបាននោះដែរហើយគាត់ក៏នឹងយកឈ្នះគេជាមួយនឹងក្បាច់គុណដ៏ខ្ពង់ខ្ពស់របស់គាត់វិញរួចហើយសម្រុកចូលទៅបណ្ដាលឲ្យសាច់រឿងស្លេះទៅត្រឹមនេះជាចុងក្រោយអរគុណដែលតែងតែគាំទ្រជាស្រ័យបើសិនជាមានកំហុសខុសឆ្គងជួបជាមួយអ្នកមាននៅក្នុងវីដេអូសម្រាប់រឿងភាពបន្ទាប់ខណៈពេលនេះ admin bye bye.